ជំរាបសួរបងប្អូនអរគ្នាយើងជួបគ្នាសារជាថ្មីម្ដងទៀតហើយថ្ងៃនេះវាស្តាលើកយកនៅ tweak ចំនួន10យកមកបង្ហាញដល់បងប្អូនអរគ្នាអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលតើ tweak ចំនួន10នោះមានអីខ្លះសូមតាមដានដូចតទៅអញ្ចឹង tweak ទី1ដែលមកស្តាចង់បង្ហាញគឺជា tweak ដែលលេង style នៅពេលដែលយើងដោតកាសឬក៏ភ្ជាប់ Bluetooth ទៅបាទវាចេញនៅម៉នុយបែបនេះបាទឲ្យយើងសម្រាប់ធ្វើការកំណត់យើងអាចតេដោយប្រើកាសស្ដាប់ចម្រៀងដោយប្រើកាសឬក៏បន្ថែមបន្ថយចម្រៀងអីជាដើមអូខេអញ្ចឹងដើម្បីឲ្យលេង style រីស្មានបងប្អូនអរគ្នាគ្រាន់តែ install Netflix មួយអូខេណា install Netflix មួយដែលគេដាក់ឈ្មោះថា Nsword នេះ Nsword នេះយើងចូលមកកាន់វាយើងបើកកំណត់វាទៅកន្លែង set up device នេះយើងធ្វើការ add device ក៏បានឬក៏យើងធ្វើការ set up នៅ device របស់យើងក៏បានអូខេបាទអញ្ចឹងកន្លែងនេះវាមាន default មាន pencil មាន banner អញ្ចឹងយើងបើកឲ្យអស់អញ្ចឹងទៅហើយបន្ទាប់មកអូខេយើងជ្រើសរើសមួយក្នុងចំណោមហ្នឹងឧទាហរណ៍ជ្រើសរើសខាងចុងនេះចុះហើយកន្លែងនេះយើងបើក enable វាហើយ select app to open នេះយើងអាចជ្រើសរើស app store ឬក៏ជ្រើសរើស music ឬក៏ YouTube អីស្អីតែយើងចង់រើសបាទអញ្ចឹងមិនបាច់ style បាច់បង្ហាញច្រើនទេបាទហើយកន្លែងនេះយើងអាចធ្វើការបរិបរួមវាបាន production ដែលចាញ់ហើយកន្លែងនេះយើងអាចធ្វើការជ្រើសនៅ background image របស់យើងសម្រាប់ធ្វើការដាក់បាទជា background ដូចដែលអ្នកនរគ្នាបានឃើញអញ្ចឹងយើងអាចតេស្តវាមើលបានបាទវាចេញលក្ខណៈបែបនេះអូខេបាទនេះគឺជា tweak ទី1អូខេ tweak ទី2ដែល Mobile Style ចង់បង្ហាញគឺរបៀបដែលយើងលេង style ទៅលើ contact របស់យើងបាទដែលមានលក្ខណៈប្លែកពី contact ដើមដូចនេះបាទដោយអ្នកគ្នាបានឃើញហើយបាទអញ្ចឹងវាចេញមកជារូបរបស់ contact ចេញមកជាឈ្មោះចេញមកជាប៊ូតុង call និងប៊ូតុងផ្ញើសារបាទគាត់យើងចូលទៅកាន់ contact ទៅយើងអាចធ្វើការដំណើរការទៅលើ message ទៅលើ call ប៊ូតុងអីទាំងអស់នៅលើហ្នឹងបានអញ្ចឹងដើម្បីអាចធ្វើដូច្នេះបានអ្នកនរគ្នា install Netflix មួយដែលគេដាក់ឈ្មោះថាអូខេដាក់ឈ្មោះថាបង Water នេះកន្លែងនេះបង Water ហ្នឹងអូខេយើងធ្វើការ install វាទៅ Netflix ហ្នឹងដំណើរការដោយស្វ័យប្រវត្តិចូលទៅក្នុងទូរស័ព្ទដៃរបស់យើងមិនបាច់ធ្វើអីទេអូខេនេះគឺជា tweak ទី2 tweak ទី3ដែល Mobile Style ចង់បង្ហាញគឺរបៀបលេង style animate ទៅលើ icon នៃកម្មវិធីលើ home screen របស់យើងមានលក្ខណៈស្រស់ស្អាតដូចនេះបាទអញ្ចឹង tweak មុនដែលយើងអាចធ្វើការលេង style បង្វិល icon ដូចនេះបានគឺ cylinder ប៉ុន្តែយើងអាចធ្វើការ install Netflix ផ្សេងមួយទៀតដែលអាចធ្វើឲ្យយើងលេង style icon វិលអញ្ចឹងបានដែរគឺយើង install Netflix មួយដែលមានឈ្មោះថា Barrel អូខេពេលយើងធ្វើការ install ហើយកម្មវិធីហ្នឹងគឺនៅលើទូរស័ព្ទដៃរបស់យើងតែម្ដងយើងអាចចូលទៅកាន់ setting ដើម្បីកំណត់វាក៏បានឬក៏ចូលផ្ទាល់លើវាក៏បានហើយបន្ទាប់មកយើងជ្រើសរើស style របស់ icon របស់យើងដែលយើងចង់ឲ្យវាមានចលនាហ្នឹងនៅលើ home screen របស់យើងអូខេឧទាហរណ៍យើងយក spin អញ្ចឹងទៅជ្រើសចឹងហើយយើងត្រឡប់ទៅវិញទៅហើយយើងអាចយើងអូស icon របស់យើងមកយើងឃើញថាចលនា icon របស់យើងគឺមានលក្ខណៈប្លែកដូចនេះឯងអូខេនេះគឺជា tweak ទី3 tweak ទី4គឺជា tweak ដែលយើងអាចលេង style ច្រើនទៅលើ app icon របស់យើងឧទាហរណ៍ពេលយើងចុចឲ្យជាប់ទៅលើ icon របស់យើងវានឹងចេញយ៉ាងដូចនេះយើងចុចលើ icon tweak មកវាចេញនៅមនុយជាច្រើនសម្រាប់ឲ្យយើងធ្វើការដំណើរការឧទាហរណ៍វាមាន rename app មាន set back មាន clear cache ឬក៏ backup data remove អីអស់អញ្ចឹងយើងអាចធ្វើការដំណើរការទៅលើ tweak ទៅលើមនុយណាមួយដែលយើងចង់ក៏បានឧទាហរណ៍បើសិនជាយើងចង់ធ្វើការបដូរឈ្មោះនៅឈ្មោះកម្មវិធីហ្នឹងវានឹងចេញឲ្យយើងធ្វើការដូរឈ្មោះកម្មវិធីហ្នឹងអូខេអញ្ចឹង Mobile Style មិនបាច់បង្ហាញទេកុំឲ្យវាយូរប្រូ10 tweak ឯណោះបាទនេះគឺជា tweak ទី4 tweak ទី5ដែល Mobile Style ចង់បង្ហាញគឺរបៀបដែលយើងលេង style ទៅលើvolume របស់យើងដែលមានលក្ខណៈស្រស់ស្អាតដូចនេះវាមានពណ៌ហើយវាចេញ animation ដែលមានលក្ខណៈដូចនេះអូខេអញ្ចឹងដើម្បីលេង style ស្នេះបានបងប្អូនទាំងអស់គ្នាគ្រាន់តែចូលទៅកាន់ CD ហើយធ្វើការ install Netflix មួយដែលគេដាក់ឈ្មោះថាអូខេ Sonos 13បាទយើងចូលទៅកាន់វាបើក enable វាទៅកន្លែងនេះហើយ slider យើងអាចធ្វើការ
កំណត់ពណ៌របស់វាដូរពីពណ៌ក្រហមមកពណ៌លឿងអីចឹងទៅអូខេមកហើយអាហ្នឹងយកដាល់ទៅមកបើកសារមិនបាច់បង្ហាញពណ៌ឲ្យច្រើនទេបាទយើងអាចទាញពង្រីកពង្រួមកម្ពស់និងប្រវែងរបស់វាទាញឲ្យវែងទាញឲ្យខ្លីចឹងណាអូខេហើយបន្ទាប់មកយើងបែកទៅវិញកន្លែង background នេះយើងអាចធ្វើការកំណត់ពណ៌ background ដូរពីពណ៌ក្រហមទៅជាពណ៌ខៀវអីចឹងទៅចុចយកដានមកហើយយក regular អញ្ចឹងទៅប៉ុណ្ណឹងអត់មានអីច្រើនទេអូខេយើង back ទៅវិញទៅបន្ទាប់មក position នេះយើងអាចយកកណ្ដាលយកឆ្វេងយកស្ដាំបាទឥឡូវយកកណ្ដាលចុះអូខេយកកណ្ដាលទៅហើយយើងអាចធ្វើការបន្ថយឬក៏បន្ថែមនៅទីតាំងកម្រិតទីតាំងរបស់វាបាទយកពីខាងលើឬក៏ពីខាងក្រោមអញ្ចឹងយើងបើកវាមកឥឡូវបិទវាកុំយកពីខាងក្រោមយកពីលើបិទវាអញ្ចឹងទៅអូខេប៉ុណ្ណឹងយើងបន្ទាប់មកយើងបើកទៅវិញកន្លែង indicator នេះយើងបើកឲ្យអស់អញ្ចឹងដែរមកហើយដូរពីពណ៌លឿងមកជាពណ៌បៃតងខ្ចីចេះមកអូខេយើងអាចយកជាធម្មតាយកជាធំឬក៏ធំធម្មតាក៏បានដែរអូខេបាទមិនបាច់មើលច្រើនទេយើងអាចកំណត់ឲ្យខ្លួនឯងបានបន្ទាប់មកកន្លែង animation នេះយើងអាចធ្វើការកំណត់នៅ animation របស់វាថា on screen យើងអាចបើកវាឲ្យខ្លាំងអញ្ចឹងទៅ animation នេះយើងអាចបន្ថយវា slide duration នេះយើងអាចបង្កើនវាឲ្យវានៅយូរលើអេក្រង់ណាអូខេយើងទាញអញ្ចឹងមកអូខេនេះបែបទៅវិញទៅ starter bar នេះយើងអាចបើកវាអញ្ចឹងមកហើយកន្លែង additional នេះយើងអាចបើកវាអស់អញ្ចឹងដែរមកអូខេបាទអត់មានអីច្រើនទេបន្ទាប់មកយើងអត់មានអីច្រើនទេអញ្ចឹងបន្ទាប់មកយើង back ទៅវិញទៅហើយយើងនឹងឃើញថា volume display របស់យើងនឹងមានលក្ខណៈប្លែកទៅតាមអ្វីដែលយើងបានកំណត់អូខេយើងឃើញថាមិញវាមានពណ៌ក្រហមឥឡូវវាចេញជាពណ៌ខៀវនឹងឯងអូខេនេះគឺជា tweak ទី5 tweak ទី6ដែល Mobile Star ចំបង្ហាញគឺរបៀបដែលយើងលេង style ទៅលើ banner របស់យើង notification banner របស់យើងបាទពេលដែលមាន banner នេះដែលមាន notification លោតចូលមកវានឹងមានចលនាយ៉ាងស្រស់ស្អាតទៅតាមអ្វីដែលយើងបានកំណត់អញ្ចឹងដើម្បីលេង style ដូច្នេះបានអ្នកនរគ្នាគ្រាន់តែចូលទៅកាន់ CD ហើយទៅកាន់ install notific មួយដែលគេដាក់ឈ្មោះថា Tiny Banner 2 អូខេយើងបើកវាមក Tiny Banner 2 ហ្នឹងយើងបើកវាមកកន្លែងនេះ enable វាកន្លែង enable វាទៅបាទ extra time នេះយើងអាចបើកវាឬក៏បិទវាក៏បានដែរ snap to start bar យើងបើកចឹងមក swap to dismiss មិនបាច់ទេហើយបើយើងបើកអញ្ចឹងអស់មកកន្លែងនេះយើងបើកវាឲ្យអស់ចឹងមកអូខេបាទយើងអាចធ្វើការតេស្តមើល banner របស់យើងបាទជាងឃើញ animation ដែលយើងរើសគឺមានលក្ខណៈអញ្ចឹងឯងអូខេបាទមើលទៅស្រស់ស្អាតមែនតើឬក៏យើងមិនចង់បានអញ្ចឹងយើងចង់ដូរanimation របស់វាក៏បានដែរប៉ុន្តែ Mobile Star មិនបាច់បង្ហាញទេយើងអាចធ្វើខ្លួនឯងអាចតេស្តមើលអញ្ចឹងទៅបាទមើលទៅលក្ខណៈស្រស់ស្អាតមែនតើពេលយើងធ្វើការកំណត់អញ្ចឹងហើយយើងអាចធ្វើការចុចទៅលើ Right Spring ដើម្បីឲ្យវាដំណើរការនៅលើទូរស័ព្ទដៃរបស់យើងអូខេបាទនេះគឺជា tweak ទី6 tweak ទី7ដែល Mobile Star ចង់បង្ហាញគឺរបៀបយើងលេង style ជាដករបស់យើងមានរាងជ្រុងដូចនេះហើយ control center របស់យើងក៏មានរាងជ្រុងដែរ model វាគឺមានជ្រុងមើលទៅជ្រុងទាំងអស់ដូចនេះអូខេអញ្ចឹងដើម្បីអាចធ្វើដូចនេះបានបងប្អូនទាំងគ្នាគ្រាន់តែចូលទៅកាន់ CD ហើយធ្វើការ install នៅ tweak មួយដែលគេដាក់ឈ្មោះថា CC Square នេះ CC Square យើងចូលទៅកាន់វាហើយធ្វើការបើកវាមកបាទបើកវាអស់ចឹងមកអត់មានអីកំណត់ច្រើនទេបើកវាអស់ចឹងមកបន្ទាប់ពីបើកអស់ហើយយើងចូលកន្លែងនេះគឺចុច Red Spring មកអូខេវានឹងដំណើរការនៅលើទូរស័ព្ទដៃរបស់យើង tweak ទី8ដែល Mobile Star ចង់បង្ហាញគឺរបៀបដែលយើងលេងដែលពណ៌ស្រស់ស្អាតដូចនេះដូចបងប្អូនទាំងអស់គ្នាបានឃើញអញ្ចឹងអូខេអញ្ចឹងដើម្បីលេង style ដូចនេះបានបងប្អូនទាំងអស់គ្នាគ្រាន់តែចូលទៅកាន់ CD ហើយធ្វើការ install នៅ tweak មួយដែលគេដាក់ឈ្មោះថា Wonderbar អូខេ Wonderbar អូខេយើងធ្វើការកំណត់វាមកនេះ Wonderbar នេះយើង install ហើយយើងចូលមកកាន់ setting ដើម្បីកំណត់វាកន្លែងនេះបើក enable វាមកបើកន្លែង high bar នេះមិនបាច់បើកទេហើយបន្ទាប់មកកន្លែង color នេះយើងអាចធ្វើការដូរពណ៌ color high bar របស់យើងអូខេពីពណ៌ស្វាយទៅជាពណ៌លឿងអញ្ចឹងទៅកន្លែងតាច់នេះយើងអាចដូរពី emoji រូបបេះដូងទៅជា emoji រូបអីផ្សេងទៀតទៅឧទាហរណ៍យក emoji នេះចុះអូខេហើយបន្ទាប់មក
พวกอะไรยังเซลล์แชงเมาส์ก็ลองก็เลยว่าเอาที่เซลล์ลานี่ยังไอโดปีปอคิวเมาจีปอสไฟเป็นเมาส์ให้ไอโดปีปอคิวเมาจีปอเรื่องได้ด้วยเนียเมาส์và ยังโดแต่ปอน่าได้ยังสลังโอเคปอน่าได้ยังโจจัดโดเวียนจังเมาส์โอเคโดนจังหายvà mà cái này dương đâu đây máu ai mình ai sàn thế lại ní dương bạc về thùng thịt máu tọt máu dương cho ra spring máu ok viên đang đồng na ca hái dương cho tờ mờ nừ startup xong tới startup ba bảo dưỡng cứ việc bàn phơi cà phê đầu tam vào đấy để bàn cầm nọ được này việc tíประมูลได้มาstart trong vòng haiคือระเบียบđể dương ai phơi cà bắt nừโทรศัพท์บ่อยយើងដោយមានច្រើនជំរឿនដូចនេះហេច្រើនជំរឿនដូចនេះមានបាត់ទូរស័ព្ទមាន reboot ទូរស័ព្ទមាន respring ទូរស័ព្ទមាន safe mode មាន restart មាន UI cake មាន restart OSB អញ្ចឹងហោហាយចឹងមកអូខេអញ្ចឹងដើម្បីលេង style ដើម្បីអាចធ្វើដូច្នេះបានបងប្អូនទាំងអស់គ្នាគ្រាន់តែចូលកាន់ CD ហើយធ្វើការ install នៅคลิปមួយដែលគេហៅឈ្មោះថា safe shutdown នេះអូខេអញ្ចឹងពេលវា install ហើយវាមកលើទូរស័ព្ទយើងនឹងតែម្ដងហើយយើងអាចធ្វើការបិទទូរស័ព្ទទៅតាមមុខងារនីមួយៗដែលមាននៅក្នុងកម្មវិធីហ្នឹងនេះជា tweak ទី9 tweak ទី10ជា tweak ចុងក្រោយគឺជា tweak ពិសេសជាងគេគឺរបៀបដែលយើងអាចធ្វើការថតនៅសំឡេងដែលគេខលចូលឬក៏យើងខលចេញទៅអ្នកដទៃបានដោយងាយនៅលើទូរស័ព្ទដៃ iPhone របស់យើងដូចនឹងគ្នាបានឃើញអញ្ចឹងនេះគឺជាសំឡេងដែលយើងដែលខ្ញុំបានថតអូខេអញ្ចឹងនៅពេលដែលយើងថតហើយយើងអាចធ្វើការចាក់វាចូលកម្មវិធីចាក់វានឹងឯងអូខេអញ្ចឹងដើម្បីលេងដើម្បីអាចថតសំឡេងនឹងបានបងប្អូនអរគ្នាគ្រាន់តែ install នៅ fix មួយដែលគេដាក់ឈ្មោះថា audio recorder XS អូខេយើងធ្វើការចូលទៅកាន់វាហើយបើកអស់ចឹងមក auto show recording icon បើកមក icon back បើកមកបើកទាំងអស់មក activate method យើងយក show UI យ៉ាងទាំងអស់ដែរមកហើយបន្ទាប់មកកន្លែងនេះយើងបើកចឹងមកអូខេកន្លែង telephony នេះយើងអាចជ្រើសរើសឲ្យវាថតដោយ swipe watt ឬក៏អាចជ្រើសរើសឲ្យវាថតដោយតាមការកំណត់របស់យើងក៏បានអូខេពេលយើងកំណត់ដូច្នេះបានហើយពេលគេ call ចូលមកទូរស័ព្ទយើងនឹងរោហើយយើងនៅពេលយើងចាប់ផ្ដើមទទួលនិយាយឬក៏គេចាប់ផ្ដើមទទួលនិយាយបាទកម្មវិធីហ្នឹងនឹងថតសំឡេងរបស់យើងដោយ swipe forward ចូលទៅក្នុងទូរស័ព្ទដៃពេលយើងឈប់និយាយយើងអាចចូលមកកាន់កន្លែងកម្មវិធីដូចតែអ្នកគ្នាបានឃើញហ្នឹងកម្មវិធីនេះបាទ audio recorder នេះយើងចូលមកកាន់វាទៅអ្នកនរគ្នានឹងឃើញនៅ file សំឡេងដែលនៅក្នុងកម្មវិធីដែលយើងបានថតហ្នឹងឯងអូខេអរគុណសម្រាប់ការតាមដានទស្សនាថ្ងៃនេះមានតែប៉ុណ្្នឹងទេខុសឆ្គងណាសូមអធិស្ឋានពីនេះ Mobile Style ក៏សូមជម្រាបលាជូនបងប្អូនអរគ្នានៅវីដេអូលើកក្រោយៗទៀត